តោះបងប្អូនអរគ្នាបងប្អូននេះគឺជារូបភាពដ៏សាហាវដែលក្រុមផ្ដាច់ខ្លួនបានអឺបើកឡានមកបាំងកន្លះមុនគឺចូលមកកន្លែងតំបន់កុងត្រូលរបស់ពួកអាចោប្រៃសៀមថៃឡែនហ្នឹងដែលវាឈរកាងហ្នឹងបងប្អូនគឺចូលមករះបាញ់សម្លាប់តគ្មានតដែរទេបងប្អូនណាគ្មានតដែររួចទេទាហាន5 6នាក់ណាបងប្អូនណាគឺរើអត់រួចទេហើយក្រុមផ្ដាច់ខ្លួនគឺមានគ្នា5 6នាក់បងប្អូនសំខាន់បាញ់សម្លាប់បាញ់សម្លាប់រះហើយគឺបោកកបាយទៀតធ្វើឲ្យរបួសប្រជាជនរបួសកូនក្មេងទៀតបងប្អូនណាចឹងថាទឹកដីរបស់គេបងប្អូននេះកើតឡើងនៅខេត្តណារ៉ាធីវៈបងប្អូនណាខាភាគខាងត្បូងនៃប្រទេសថៃបងប្អូនណាដែលជាប់នឹងម៉ាឡេដែលអតីតជាទឹកដីរបស់ម៉ាឡេណាបងប្អូនណាហើយជនផ្ដាច់ជនផ្ដាច់ខ្លួនហ្នឹងគឺជិះឡានមកបង់កន្លះមានគ្នា5 6នាក់បងប្អូនឃើញរូបភាពហើយចូលមកបាញ់រះហ្មងគ្មានឲ្យតដៃរួចទេទឹកដីរបស់គេពូអ្នកឯងយកក៏អ្នកឯងរស់នៅមិនបានស្រួលដែរត្រូវចងចាំចេះសម័យនេះជាសម័យបច្ចេកវិទ្យាទំនើបគេមិនឲ្យអ្នកឯងរស់ចូលរបស់គេដោយស្រួលទេណាពួកអាចោ Thailand ហើយពួកឲ្យឃើញនេះរើគ្មានរួចទេបងប្អូនមើលឃើញទេចូលមកបាញ់រះគ្មានរើរួចទេមើលមិនរួចទៅម៉ាំងស្ដោស្ដោទាំងអស់ហ្នឹងហើយវាអួតថាវាទាហានមកវាខ្លាំងហ៎ខ្លាំងនេះឥឡូវប៉ះគេអ្នកផ្ដាច់ខ្លួនមែនតើជាមានអ្វីតបានទៀតនេះឃើញអត់រូបភាពដែលពួកឯងអឺតន្ត្រៀនឆ្លៀនពៀនដែលខុសច្បាប់ហ្នឹងហើយឃើញទេអានេះជាអតីតទឹកដីរបស់ម៉ាឡេណាបងប្អូនណាហើយទឹកដីរបស់ប្រទេសកម្ពុជាដែលវាឆ្លៀនពៀនដែលខុសច្បាប់សពថ្ងៃនេះកុំគិតថាវាយកទៅរស់នៅដោយសុខស្រួលណាវាត្រូវតែក្រៅខលកាហាយទេបងប្អូនណាវានៅមិនសុខទេសម័យនេះគឺជាសម័យទំនើបមិនអោយវាមកធ្វើអ្វីក៏ក្លឿនតាមតែអំពើចិត្តវាទេណាបងប្អូនហើយឥឡូវនេះសត្រូវកំពុងតែចំទឹះហើយណាបងប្អូនកំពុងតែពាត់ពួកអាចោថៃលេនេះហើយពួកនេះវាចិត្តដល់ថ្ងៃសាចិត្តដល់ថ្ងៃវិនិច្ឆ័យរបស់ពួកវាហើយណាបងប្អូនណាបងប្អូនឃើញទៅឥឡូវបងប្អូនគឺក្រុមផ្ដាច់ខ្លួនបើកដានមកបាំងកណាចូលមកបាញ់រះសម្លាប់មកនៅកុងត្រូលហើយខ្លាំងណាទាហានពួកឲ្យអួតថាទាហានឯខ្លាំងឥឡូវខ្លាំងអត់អត់មានបានតដៃមួយគ្រាប់ហ្នឹងណាពួកអាចោថៃឡែនណាខ្លាំងប៉ុណ្ណាទៀតចូលមកស្ដោកមកបាញ់ឲ្យបោកកបែកទៀតកុំចេះទាហានហើយមើលឲ្យមានអីតវ៉ាទៀតកុំលេងសើចហើយកុំចង់បង្កើតសត្រូវហើយមិនមែនជាប្រទេសមហាអំណាចទេពួកអាចោថៃឡែនហើយក៏មិនមែនជាប្រទេសមាននុយក្លេអ៊ែរដែរហើយមិនអាចមកគម្រាមកំហែងគេជុំវិញប្រទេសនឹងបានទេណាបងប្អូនតិចទៀតវានឹងដល់ថ្ងៃសាររបស់វាហើយពួកអាចោថៃឡែនពួកអាចោថោកទៀតពួកវានេះបងប្អូនពួកនេះវាមិនខ្វល់ពីណាមែនប៉ុន្តែតិចទៀតពេលទៅទឹកដល់ច្រមុះវាចាប់ដើមចេះភ័យហើយឥឡូវនេះទឹកដីដែលវាយកពីមុនជាអតីតទឹកដីរបស់ម៉ាឡេគឺឥឡូវនេះគេកំពុងតែមកសងសឹកវាហើយណាបងប្អូនហើយបងប្អូនឃើញមិនមែនឆ្លៀនពៀនតែប្រទេសយើងទេជុំវិញប្រទេសណាបងប្អូនវាឆ្លៀនពៀនគេជុំវិញប្រទេសណាបងប្អូនណាហើយឥឡូវនេះទៅដល់ថ្ងៃសាវាហើយបងប្អូនជួយ share ផងកុំឲ្យពួកអាចោថោកទីវាតែងតែអួតខ្លួនវាថាក្តៃក្តៃក្តៃថាវាខ្លាំងធានវាខ្លាំងអីគ្រប់សពបែបយ៉ាងនេះម៉ាំងស្ដោករើរួចទេណាបងប្អូនបងប្អូនជួយ share ផងអរគុណច្រើន។